ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំសាយសយបែបថ្មីនំនេះគឺមានស្នូលដូងជាមួយនឹងល្ងសខ្មៅហើយយើងនឹងញ៉ាំវាជាមួយនឹងទឹកខ្ទិះដូងខាប់តោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើសាច់នំហើយនេះគឺជាគ្រឿងផ្សំក្រុមទី2សម្រាប់ធ្វើស្នូលដូងជាចុងក្រោយគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកខ្ទិះដូងខាប់ឥឡូវនេះគឺយើងនឹងចាប់ផ្ដើមធ្វើស្នូលដូងនឹងមុនគេដោយយកល្ងខ្មៅចំនួន1ស្លាបព្រាបាយមកលាយជាមួយនឹងល្ងសចំនួន1ស្លាបព្រាបាយនិងលីងវាឲ្យវាឡើងឈ្ងុយនិងឡើងក្រហមនៅក្នុងការលីងល្ងនេះគឺយើងនឹងប្រើភ្លើងកម្រិតទាបនៅពេលនេះល្ងរបស់យើងគឺបានឡើងក្រហមនិងមានក្លិនឈ្ងុយហើយអញ្ចឹងគឺយើងអាចទុកវាមួយឡែកសិនជំហានបន្ទាប់គឺយើងនឹងយកសាច់ដូងស្ទើចាស់មកលីងឲ្យវាឡើងឈ្ងុយដូចគ្នាសាច់ដូងកោដែលខ្ញុំប្រើនេះគឺមានទម្ងន់7អោនឬក៏ស្មើនឹង2ខាំចាអញ្ចឹងបងប្អូនត្រូវលីងសាច់ដូងនេះឲ្យវាឡើងស្ងួតនិងមានក្លិនឈ្ងុយបន្ទាប់ពីសាច់ដូងរបស់យើងបានលីងរួចរាល់ហើយពេលនេះគឺយើងអាចនាំគ្នាមកចាប់ផ្ដើមធ្វើស្នូលដូងបានជាដំបូងគឺយើងត្រូវដាក់ទឹកធម្មតាចំនួន1/4 ខាប់ឬក៏ប្រហាក់ប្រហែលទៅនឹងកន្លះខាំអំបិល1ចឹបចាក់រួចហើយគឺយើងត្រូវកូរអំបិលឲ្យរលាយសព្វនៅក្នុងទឹកនោះបន្ទាប់មកគឺយើងនឹងដាក់ស្ករត្នោតចំនួន2អោនឬក៏ស្មើនឹងកន្លះខាំដាក់រួចហើយគឺយើងនឹងកូរស្ករត្នោតនៅក្នុងទឹកនៅលើភ្លើងមធ្យមរហូតដល់រលាយសព្វនៅពេលដែលទឹកស្ករពុះគឺយើងអាចដាក់សាច់ដូងដែលយើងបានលីងរួចនឹងចូលទៅចាក់ចូលអស់ហើយគឺយើងត្រូវឆាត្រឡប់សាច់ដូងនៅក្នុងទឹកស្ករនោះរហូតដល់វាដាច់ទឹកបន្ទាប់មកទៀតគឺយើងនឹងយកល្ងសខ្មៅដែលយើងបានលីងរួចនឹងចាក់ចូលទៅចាក់ចូលរួចហើយគឺយើងកូរត្រឡប់វាជាមួយនឹងសាច់ដូងឲ្យចូលគ្នាបានសព្វល្អវាជាការស្រេចនៅពេលដែលស្នូលដូងបានចុះត្រជាក់ហើយគឺយើងអាចយកវាមកពូនជារាងមូលតូចៗស្នូលដូងរបស់យើងនៅពេលនេះគឺធ្វើបានរួចរាល់ហើយជំហានបន្ទាប់គឺយើងនឹងនាំគ្នាមកធ្វើសាច់នំវិញម្ដងជាដំបូងគឺយើងនឹងយកស្លឹកតើយចំនួន6សន្លឹកធំៗមកកាត់ជាកំណាត់ខ្លីៗកាត់រួចហើយគឺយើងនឹងយកវាមកក្រឡុកជាមួយនឹងទឹកធម្មតាចំនួន1ខាប់ឬក៏ស្មើនឹង2ខាំកន្លះក្រឡុកស្លឹកតើយបានម៉ត់ល្អហើយបងប្អូនត្រូវច្រោះយកទឹកស្លឹកតើយនិងយកកាកស្លឹកតើយចេញដូច្នេះទឹកស្លឹកតើយចុងក្រោយដែលយើងទទួលបានគឺមានចំនួន1ខាប់ឬក៏ស្មើនឹង250មីលីលីត្រក្រោយពីបានត្រៀមទឹកស្លឹកតើយរួចរាល់ឥឡូវនេះគឺយើងនឹងយកម្សៅអង្ករដំណើបចំនួន2ខាប់ឬក៏ស្មើនឹង260ក្រាមមកចាក់ចូលទៅក្នុងចានធំមួយរួចហើយគឺយើងនឹងយកទឹកស្លឹកតើយនោះមកចាក់ចូលទៅក្នុងម្សៅអង្ករដំណើបម្ដងបន្តិចបន្ទាប់មកគឺយើងនឹងញីម្សៅនោះរហូតដល់វាក្លាយទៅជាដុំស្អិតប្រសិនបើម្សៅរបស់យើងស្ងួតខ្លាំងពេកគឺយើងអាចបន្ថែមទឹកស្លឹកតើយបន្តិចបានឥឡូវនេះម្សៅរបស់យើងគឺបានក្លាយទៅជាដុំស្អិតហើយសាច់របស់វាគឺមិនទន់ពេកហើយក៏មិនរឹងពេកដែរជំហានបន្ទាប់គឺយើងនឹងយកវាមកខ្ចប់ជាមួយនឹងស្នូលដូងដោយបេះដុំម្សៅបន្តិចលុញវាឲ្យរាងមូលរួចសង្កត់វាឲ្យវាទៅជាសំប៉ែតវិញ
រួចហើយបងប្អូនត្រូវប្រើម្រាមដៃឆ្លីវាឲ្យវាចេញជាបន្ទះស្ដើងល្មមក្រោយមកបងប្អូននឹងយកស្នូលដូងនោះមកដាក់ចំកណ្ដាលនិងខ្ចប់វាឲ្យជិតខ្ចប់ជិតហើយបងប្អូនត្រូវលុញវាឲ្យវាចេញជារាងមូលដូច្នេះបងប្អូនត្រូវបន្តធ្វើដដែលៗបែបនេះរហូតដល់អស់ដុំម្សៅនិងស្នូលដូងទៅឥឡូវនេះនំរបស់យើងគឺធ្វើការវេចខ្ចប់រួចរាល់ហើយអញ្ចឹងគឺយើងនឹងយកវាទៅដាក់ស្ងោរហើយមុននឹងយើងអាចដាក់ស្ងោរបានគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនសិននៅពេលដែលទឹកពុះគឺបងប្អូនអាចបង់ដុំម្សៅនោះចូលទៅយើងអាចសម្គាល់បានថានំរបស់យើងឆ្អិនហើយឬនៅពេលដែលយើងទម្លាក់វាចូលទៅក្នុងទឹកដំបូងគឺវានឹងធ្លាក់ទៅបាតឆ្នាំងតែនៅពេលណាដែលវាឆ្អិនវានឹងអណ្ដែតលើទឹកវិញនៅពេលនេះនំទាំងអស់របស់យើងគឺបានអណ្ដែតលើទឹកហើយក៏ប៉ុន្តែបងប្អូនកុំអាតន់ស្រង់វាចេញបងប្អូនត្រូវបន្តដាក់វាស្ងោររយៈពេល3នាទីបន្ថែមទៀត3នាទីក្រោយមកបងប្អូនត្រូវស្រង់វាដាក់ចូលទៅក្នុងទឹកទឹកកកបែបនេះមូលហេតុដែលយើងត្រូវដាក់វានៅក្នុងទឹកទឹកកកគឺដើម្បីកុំឲ្យសាច់នំរបស់យើងរីកជាងនេះទៀតចាអញ្ចឹងបងប្អូនអាចទុកនំនៅក្នុងទឹកទឹកកកបែបនេះបានឥឡូវគឺយើងនាំគ្នាមកធ្វើទឹកខ្ទិះដូងខាប់វិញម្ដងដោយចាក់ទឹកខ្ទិះដូងចំនួន2ខាប់ឬក៏ស្មើនឹងកន្លះលីត្រកូរទឹកខ្ទិះដូងនៅលើភ្លើងឲ្យវាឡើងក្តៅបន្តិចសិនរួចហើយគឺយើងត្រូវដាក់អំបិលចំនួនកន្លះស្លាបព្រាកាហ្វេបន្ទាប់មកគឺជាស្ករសចំនួន4ស្លាបព្រាបាយឬក៏កន្លះខាំចាក់ចូលអស់ហើយគឺយើងត្រូវកូរស្ករនិងអំបិលឲ្យរលាយសព្វនៅក្នុងទឹកខ្ទិះដូងនោះបន្ទាប់មកគឺយើងនឹងយកម្សៅអង្ករខ្សាយចំនួន4ស្លាបព្រាបាយឬក៏ស្មើនឹង35ក្រាមមកលាយជាមួយនឹងទឹកត្រជាក់ធម្មតាកូរឲ្យសព្វកូររួចហើយគឺយើងត្រូវចាក់វាចូលទៅក្នុងទឹកខ្ទិះដូងនោះគឺយើងត្រូវចាក់បណ្ដើរនិងកូរបណ្ដើរបើមិនអញ្ចឹងទេវាអាចធ្វើឲ្យទឹកខ្ទិះដូងរបស់យើងឡើងកកដុំបន្ទាប់មកគឺយើងត្រូវបន្តកូរទឹកខ្ទិះដូងនៅលើភ្លើងមធ្យមរហូតដល់វាឡើងខាប់ឥឡូវនេះទឹកខ្ទិះដូងរបស់យើងគឺបានឡើងខាប់និងឡើងពុះហើយអញ្ចឹងគឺយើងអាចលើកវាចុះបានចាអញ្ចឹងមុននឹងយើងយកទឹកខ្ទិះដូងដាក់ចូលទៅក្នុងចានគឺយើងត្រូវកូរវាបែបនេះសិនដើម្បីឲ្យសាច់របស់វាបានស្មើល្អដាក់ទឹកខ្ទិះដូងរួចគឺយើងនឹងស្រង់នំមួយដុំមកដាក់ចំកណ្ដាលឥឡូវនេះនំរបស់យើងគឺធ្វើបានរួចរាល់ហើយសាច់របស់វាគឺទន់ហើយស្វិតចំណែកឯស្នូលដូងនិងទឹកខ្ទិះដូងគឺផ្អែមល្មមចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា